ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាសូមប្រយ័ត្នខ្ពស់ចាប់ពីស្អែកនេះទៅកម្ពុជានឹងមានភ្លៀងខ្យល់កន្ត្រាក់ខ្លាំងស្ទើរទូទាំងប្រទេសចានៅថ្ងៃទី11ខែឧសភាឆ្នាំ2021នេះតាមរយៈក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីស្ថានភាពធាតុអាកាសនៅកម្ពុជាចាប់ពីថ្ងៃទី12ដល់18ខែឧសភាឆ្នាំ2021ចាក្រសួងធនធានទឹកនិងអូតូនិយមបានបញ្ជាក់ថាក្នុងអំឡុងមួយសប្តាហ៍ទៅមុខនេះខ្យល់មូសុងនិរតីនឹងបង្កើនឥទ្ធិពលមកលើប្រទេសកម្ពុជាដែលស្ថានភាពបែបនេះនឹងធ្វើឲ្យមានភ្លៀងធ្លាក់រាយប៉ាយពីកម្រិតមធ្យមទៅបង្គួរចាគួរឲ្យដឹងបន្ថែមផងដែរថាក្រសួងធនធានទឹកនិងអូតូនិយមក៏បានធ្វើការអំពាវនាវដល់ប្រជាពលរដ្ឋសូមប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលអាចកើតមាននៅផ្នែកខ្លះនៃបណ្ដាខេត្តតំបន់វាលទំនាបកណ្ដាលភាគខាងត្បូងភាគពាយ័ព្យនិងបណ្ដាខេត្តខាងកើតជាប់ប្រទេសវៀតណាមពីថ្ងៃទី13ដល់16ខែឧសភាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា